Tahu. Thank you.
chân ớt ai đóng ai. ទូប្រប្រៃណាពាក្យពេចន៍ដែលនាងបានឲ្យពរចាំងប៉ុន្មានឃើញថាជាការប្រប្រៃតាមប្រពៃណីហើយដូច្នេះអស់លោកអ្នកនាងដែលជាទីជាឆ្លាអស់លោកអ្នកដែលមានសទ្ធាត្រៃត្រាប់ហើយក៏សូមមេត្តាចូលបច្ច័យដល់រឿងរាន់ចុះព្រោះថាពេលវេលាមិនមែនបងអង្គទុកឲ្យលោកអ្នកទេដូច្នេះសូមមេត្តាចូលបច្ច័យឲ្យបានឆាប់រឿងរាន់ហើយលំដាប់តទៅទៀតនេះនឹងមាននាងសង្វាពេចន៍ដែលជាជូនអស់លោកអ្នកជាអង្គទៀតបច្ច័យដូចតទៅទៀត ថាជាការប្រប្រៃចិត្តដូច្នេះពេលវេលាក៏កាន់តែខ្លីៗណាស់ដែរហើយដោយអស់លោកអ្នកជ្រាបត្រាប់តទៅនេះសូមអស់លោកអ្នកចូលបច្ច័យឲ្យបានឆាប់រួចរាល់ព្រោះពេលវេលានៅខ្លីតែដើម្បីនឹងបន្តបរិយាកាសនេះទៅទៀតសូមឲ្យស្ងាត់នោះមានសង្វាពេចន៍ក៏នៅតែស្ម័គ្រចិត្តច្រៀងជូនអស់លោកអ្នកតទៅទៀត ទីឋានបានផាត់ណាអតកាអស់លោកអ្នក
ជាលំដាប់ហោហែមកក៏ដូចជាអស់លោកបានជាត្រាប់ហើយថាការដែលឲ្យសោយជ័យដើម្បីជាពលីមួយដាស់សតិសម្បជញ្ញៈឲ្យលោកអ្នករាល់គ្នាដូច្នេះខ្ញុំសង្ឃឹមថាទោះបីជាយ៉ាងណាក៏អស់លោកអ្នកមិនបំភ្លេចចោលទេនៅការចូលបច្ច័យនេះដូច្នេះសូមមេត្តាដោយរួមរាន់ចុះព្រោះពេលវេលាក៏កាន់តែខ្លីខ្លីប៉ុន្តែមុននឹងបញ្ចប់រឿងនេះតទៅទៀតមានសង្វាតទៅដដែលនឹងជឿជឿអស់លោកអ្នកដើម្បីជាកិច្ចបញ្ចប់ដូចតទៅI'm sorry.
รงเกรงเอาตาจรอนอันเอาเสพราอ้อยปอยกเมียงเนี้ยอ้อยพัดเสือเอาเปล่าสาวอามาพัดนั่งเตียนคือปลาหนักเตียนได้ยังรักเมียนพัดจะมาเอจะมาដែលយើងរកគ្មានសិតច្បាស់ច្បាស់លពៀនជាឋានសក់សម្លាប់ដែលយើងអាចតាមគ្រប់រូបមកតាមិនចាំអីសោះក៏គ្មានបលញៀតសិនដល់គ្រប់អត់តាមិនចាំអីសោះក៏គ្មានបលញៀតសិនដល់គ្រប់អត់តាប្រិនអោយបរោះវេលាទេផ្ដាមាននាយជួយអាយអាយចៃเป็นนะดันเนียงบานที่เรียงประกาศเรียบร้อยพร้อมต้องอ้อยป้ออ่างตรงเนี้ย